បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាជាមួយនឹងការរកទឹកប្រាក់ជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះថា SGamer បាទចឹងកម្មវិធី SGamer នេះគឺជាកម្មវិធីមួយដែលបងប្អូនទាំងអស់គ្នាអាចធ្វើការរកទឹកប្រាក់បានហើយបន្តមកទៀតគឺបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលគាត់និយមលេង game ដូចជា game PUBG Mobile Legends Free Fire ឬក៏ load mobile ជាដើមហ្នឹងគឺបងប្អូនទាំងអស់គ្នាក៏អាចធ្វើការរកទឹកប្រាក់មកបញ្ចូលនៅក្នុង game របស់យើងតាមរយៈ app មួយនេះផងដែរបាទអញ្ចឹងគឺបងប្អូនទាំងអស់គ្នាដែលអ្នកជាអ្នកលេង game PUBG ឬក៏ Mobile Legends បងប្អូនគាត់ជិះដឹងហើយថា UC ឬក៏ត្បូងហ្នឹងបើសិនបើយើងចង់បានគឺយើងត្រូវតែដាក់លុយដើម្បីទិញវាប៉ុន្តែ app មួយនេះគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានត្បូងឬក៏ចង់បាន UC សម្រាប់ទៅដំឡើង skin ឬក៏ទិញអីវ៉ាន់ផ្សេងៗនៅក្នុង game របស់យើងហ្នឹងគឺបងប្អូនអាចធ្វើការរកទឹកប្រាក់នៅក្នុង app នេះបានដោយគ្រាន់បងប្អូនទាំងអស់គ្នាចូលមកធ្វើការលេង game ផ្សេងៗឬក៏បងប្អូនទាំងអស់គ្នាចូលមកធ្វើការណែនាំមិត្តភ័ក្តិតែប៉ុណ្ណោះនោះបងប្អូនទទួលបានទឹកប្រាក់នៅក្នុង game នេះតែម្ដងបាទហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍នៅក្នុងការដំឡើង app នេះយកមកលេងនៅទូរស័ព្ទដៃរបស់យើងគឺបងប្អូនទាំងអស់គ្នាអាចចុចលើ link ដែលខ្ញុំដាក់ជូនបងប្អូនទាំងអស់គ្នានៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយមួយនៅខាងក្រោមនេះបាទអញ្ចឹងបងប្អូនអាចចុចលើសញ្ញាព្រួយនេះមកបន្ទាប់មកទៀតគឺបងប្អូននឹងឃើញពីទម្រង់មួយដែលខ្ញុំនឹងដាក់ថាចុចនៅ link ខាងក្រោមដើម្បីធ្វើការដំឡើងកម្មវិធីនេះបាទអញ្ចឹងបងប្អូននឹងឃើញ link ដែលមានអក្សរខៀវៗនេះបន្ទាប់ទៀតបងប្អូនអាចចុចនៅលើវាមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់ browser ដែលបងប្អូនទាំងអស់គ្នាចូលទៅធ្វើការដំឡើងឬក៏ទាញយកកម្មវិធីនេះយកមកលេងលើទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចលើ browser មួយណាក៏បានដែរដែលមាននៅក្នុងទូរស័ព្ទដៃរបស់បងប្អូនបាទអញ្ចឹងនៅពេលបងប្អូនធ្វើការជ្រើសរើស browser ដើម្បីធ្វើការដំឡើងកម្មវិធីនេះរួចហើយគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់នៃការដំឡើង app នេះតែម្ដងបាទអញ្ចឹងមកដល់ចំណុចនេះគឺយើងគ្រាន់តែចុចលើពាក្យថា install នេះមកហើយយើងអាចធ្វើការរងចាំរយៈពេលប្រហែលជា1នាទីឬក៏1នាទីជាងនោះ app នេះនឹងធ្វើការដំឡើងរួចរាល់បាទអញ្ចឹងបងប្អូនអាចរងចាំមកនៅពេលវាដំឡើងរួចរាល់គឺវានឹងលោតពាក្យថា open បាទអញ្ចឹងបន្តមកទៀតបងប្អូនគ្រាន់តែចុចលើពាក្យថា open មកដើម្បីយើងចូលទៅធ្វើការចុះឈ្មោះជាមួយនឹង app នេះជាមុនសិនបាទអញ្ចឹងបងប្អូនចុចលើពាក្យថា open គឺវានឹងនាំយើងចូលមកក្នុងទម្រង់ដើមនៃ app នេះតែម្ដងបាទអញ្ចឹងមកដល់ចំណុចនេះគឺទាមទារបងប្អូនទាំងអស់គ្នាចុចលើពាក្យថា accept នេះមកដើម្បីយើងចូលទៅធ្វើការយល់ព្រមជាមួយនឹងលក្ខខណ្ឌផ្សេងៗរបស់ app ហ្នឹងណាបាទបងប្អូនចុចលើពាក្យថា accept នេះមកគឺវានឹងបង្ហាញយើងជាមួយទម្រង់បែបនេះគឺជាទម្រង់មួយដែលទាមទារយើងធ្វើការចុះឈ្មោះជាមួយវាជាមុនសិនហើយដើម្បីធ្វើការចុះឈ្មោះជាមួយ app នេះបានគឺបងប្អូនទាំងអស់គ្នាត្រូវតែមាន account Gmail ម្នាក់មួយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់មាន account Gmail ទេគឺបងប្អូនទាំងអស់គ្នាអាចចូលទៅមើលពីវិធីនៃការបង្កើត account Gmail ដែល link វីដេអូនេះគឺខ្ញុំនឹងដាក់ជូននៅខាងក្រោមវីដេអូរបស់ខ្ញុំផងដែរបាទអញ្ចឹងបងប្អូនអាចចុចលើពាក្យថា login with Google នេះមកគឺបងប្អូននឹងឃើញហើយបើសិនបើយើងមាន account Gmail តែមួយគឺมันមានការពិបាកទេនៅក្នុងការចុះឈ្មោះហើយសម្រាប់ខ្ញុំដោយសារទូរស័ព្ទដៃរបស់ខ្ញុំមាន account Gmail ច្រើនអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើស account Gmail មួយដើម្បីធ្វើការចុះឈ្មោះជាមួយ app នេះជាមុនសិនបាទអញ្ចឹងយើងអាចធ្វើការជ្រើសរើស account Gmail មួយមកបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការចុះឈ្មោះរួចរាល់អស់ហើយគឺវានឹងនាំយើងចូលមកក្នុងទម្រង់នៃ app នេះតែម្ដងហើយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកបន្ទុកជាមួយ app នេះម្ដងមួយដើម្បីបងប្អូនទាំងអស់គ្នាឆាប់យល់ជាមួយ app នេះផងដែរបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចុះឈ្មោះតាមរយៈ link របស់ខ្ញុំគឺនៅពេលបងប្អូនដំឡើងដំបូងគឺបងប្អូនទទួលបានចំនួន100កាក់ខាងលើនេះបាទអញ្ចឹងហើយកាក់នេះគឺយើងសន្សំវាទុកសម្រាប់បដូរជាទឹកប្រាក់ឬក៏សន្សំដើម្បីបដូរជា UC ឬក៏ត្បូងពេជ្រផ្សេងៗដើម្បីយកទៅបុកហ្គេមរបស់យើងបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកបន្ទុកខាងលើនេះបន្ទុកទី1សិនបាទអញ្ចឹងកន្លែងនេះគេដាក់ពាក្យថា delete bonus ហ្នឹងបងប្អូនចុចទៅលើវាមកគឺបងប្អូននឹងឃើញហើយដោយសារតែកន្លែងនេះខ្ញុំបានចុចធ្វើការ claim រួចរាល់ហើយណាបាទអញ្ចឹងយើងអាចធ្វើការ claim ប្រចាំថ្ងៃមកហើយចំពោះកម្មវិធីហ្នឹងគឺវាតម្រូវយើងធ្វើការមើលវីដេអូផ្សាយពាណិជ្ជកម្មហើយវាសារ load វីដេអូផ្សាយពាណិជ្ជកម្មណាបាទអញ្ចឹងចំពោះ app រកលុយគឺវាជាហ៊ុនផុតទេពីវីដេអូផ្សាយពាណិជ្ជកម្មគាត់ថាពាណិជ្ជកម្មខ្លះវាវែងឬក៏ខ្លីអញ្ចឹងណាតាមរយៈពាណិជ្ជកម្មហើយពាណិជ្ជកម្មគឺវាលើសពី30សេយ៉ងទេបាទអញ្ចឹងបងប្អូនបន្ទាប់ពីយើងមើលហើយយើងចុចខ្វែងវាចោលមកហើយបន្តមកទៀតយើងរងចាំរហូតវាលូតខ្វែងទៀតយើងចុចវាទៀតមកឬយើងនឹងចូលទៅក្នុងទម្រង់នៃ app នេះវិញតែម្ដងឥឡូវខ្ញុំនឹងបង្ហាញបងប្អូនអស់គ្នាជាមួយនឹងរបៀបនៃការរកបន្ទុកទី2ជាមួយ app មួយនេះបងប្អូនឃើញពាក្យថា watch and earn នេះបងប្អូនចុចនៅលើវាមកបន្ទាប់មកទៀតយើងចូលទៅធ្វើការមើលវីដេអូពាណិជ្ជកម្មហ្នឹងមកគឺយើងទទួលបានចំនួន5កាក់បាទចឹងកន្លែងហ្នឹងខ្ញុំសូមមិនធ្វើការបង្ហាញជូនបងប្អូនទេព្រោះថាដើម្បីកុំឲ្យខាតពេលយូរណាបាទចឹងកន្លែងហ្នឹងគឺបងប្អូនអស់គ្នាគ្រាន់ចូលទៅមើលពាណិជ្ជកម្មវីដេអូហ្នឹងមកគឺបងប្អូនទទួលបានចំនួន5កាក់
បាទចឹងបងប្អូនគាត់ចុចអូខេមកគឺវានាំបងប្អូនចូលទៅមើលពីវីដេអូថវិកម្មហើយយើងទទួលបាន5កាក់ចឹងសូម cancel ចេញសិនបាទចឹងខាងក្រោមនេះទៀតគឺរបៀបនៃការរកលុយទី3ដល់ចំណុចពាក្យថា test offer នេះបងប្អូនចុចលើវាមកគឺបងប្អូននឹងឃើញហើយកន្លែងនេះបងប្អូនអាចចូលទៅធ្វើការ test មកកន្លែងគឺវានឹងសួរយើងពីសំណួរចម្លើយខ្លះណាបាទចឹងកន្លែងហ្នឹងបងប្អូនអាចចូលធ្វើការ install វាមកយើងទទួលបានកាក់បន្ថែមបាទចឹងកន្លែងហ្នឹងក៏ខ្ញុំសូមមិនធ្វើការបង្ហាញដែរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងរបៀបរកទឹកប្រាក់ទី4ជាមួយនឹង app មួយនេះបាទចឹងកន្លែងនេះគឺបងប្អូនទាំងគ្នាអាចចុចលើពាក្យថា survey offer នេះមកគឺវានាំយើងចូលទៅក្នុងទម្រង់នៃការរកកាក់បន្ថែមដែរបាទចឹងកន្លែងហ្នឹងសារ internet ខ្ញុំ slow គឺវាអត់ load ទេបាទនេះគឺសុទ្ធសឹងតែជាវិធីសាស្ត្រនៃការរកបន្ទុកជាមួយនឹង app មួយហ្នឹងហើយចំពោះវិធីមួយទៀតគឺការតាមរយៈការណែនាំមិត្តភ័ក្តិអញ្ចឹងបងប្អូនអាចចុចមកត្រង់ចំណុចពាក្យថាស្រោមសម្បត្តិខាងក្រោមនេះសញ្ញាស្រោមសម្បត្តិហ្នឹងបងប្អូនចុចលើវាមកគឺវានឹង load ខាងក្រោមដាក់ពាក្យថា invite កន្លែងនេះគឺបងប្អូនអាចយកកូដរបស់យើងហ្នឹងទៅណែនាំមិត្តភ័ក្តិបន្តដើម្បីទទួលបានទឹកប្រាក់បន្ថែមណាអញ្ចឹងនៅពេលយើងធ្វើការណែនាំមិត្តភ័ក្តិបានម្នាក់គឺយើងទទួលបានចំនួន500 coin ហើយអ្នកដែលគាត់ចុចឈ្មោះតាមយើងគឺគាត់ទទួលបានចំនួន50 coinបាទអញ្ចឹងដើម្បីណែនាំមិត្តភ័ក្តិបានបងប្អូនគ្រាន់ copy link ហ្នឹងមកយើងផ្ញើទៅតាមសម្រាប់អ្នកគាត់ YouTube គាត់យល់ហើយសម្រាប់ដែលបងប្អូនដែលអាចចង់រកលុយបន្ថែមជាមួយ Facebook អញ្ចឹងទៅបងប្អូនអាចចុចលើពាក្យថា send invite នេះមកគឺវានឹង load ទម្រង់ជាបណ្ដាញសង្គមផ្សេងៗដូចជា Facebook Telegram ឬក៏ chat Messenger ជាដើមហ្នឹងទៅហើយយើងអាចសរសេរបន្ថែមដើម្បីមិត្តភ័ក្តិរបស់យើងគាត់ចុចឈ្មោះតាមអញ្ចឹងទៅនោះយើងទទួលបានកាក់បន្ថែមជាមួយនឹង app មួយនេះបាទអញ្ចឹងនៅពេលកាក់យើងបានច្រើនយើងអាចបដូរបានទឹកប្រាក់កាន់តែច្រើនហើយនៅពេលយើងរកកាក់បានកាន់តែច្រើនគឺបងប្អូនទាំងគ្នាអាចចូលទៅធ្វើការបដូរកាក់របស់យើងទៅជាលុយបានបាទអញ្ចឹងឥឡូវខ្ញុំឧស្សាហ៍តែខ្ញុំទៅចុចឈ្មោះដែរទេខ្ញុំមានតែ110កាក់ទេហើយដើម្បីយើងដកទឹកប្រាក់បានគឺបងប្អូនទាំងគ្នាអាចចូលលើពាក្យថា enter the refer code បាទបងប្អូនចូល line នេះមកបាទបងប្អូននឹងឃើញហើយសំទោសចុចលើពាក្យថា redeem coin បាទសំទោសបងប្អូនចុចលើពាក្យថា redeem coin នេះមកគឺបងប្អូននឹងឃើញហើយកន្លែងនេះគឺគេនឹងបង្ហាញថាប្រមាណកាក់ដែលយើងអាចដូរបានទឹកប្រាក់ចំនួនប៉ុន្មានបាទអញ្ចឹងដើម្បីដកទឹកប្រាក់ចេញពី app មួយនេះបានគឺយើងតើតែយើងមានទឹកប្រាក់ចាប់ពី10 សេនឡើងទៅហើយយើងអាចដកទឹកប្រាក់ចាប់ពី10 សេនរហូតដល់$5ហើយទឹកប្រាក់10 សេនគឺតើតែយើងមានចំនួន2000កាក់ហើយចំពោះ UC game វិញតើយើងមានចំនួន11000កាក់គឺយើងអាចដូរបាន63 UC ហើយ20000កាក់យើងដូរបាន198 UC ហើយជាទៅតម្លៃវាគឺមានខាងក្រោមតែម្ដងត្បូងពេជ្រដូចគ្នាដែរមាន4000ត្បូង4000កាក់ដូរបាន14ត្បូងពេជ្របាទគឺខាងក្រោមគឺសង្កត់ជាតម្លៃរបស់វាបងប្អូនអាចមើលតាមនឹងមកនៅពេលយើងគ្រប់ចំនួនហើយយើងអាចធ្វើការចុចគ្រាន់តែយើងចុចទៅលើពាក្យថា PayPal នេះមកគឺវានឹង load ទឹកប្រាក់ឲ្យយើងតែម្ដងហើយចំពោះការដកទឹកប្រាក់ចេញពី app មួយហ្នឹងគឺងាយទេក៏ដកភ្លាមបានភ្លាមតែម្ដងបាទអញ្ចឹងនៅពេលខ្ញុំគ្រប់ចំនួនដកលុយគឺខ្ញុំធ្វើវីដេអូបង្ហាញជូនបងប្អូនដល់គ្នាតែគ្រាន់ថា app នេះគឺវាអត្រាលុយពាណិជ្ជកម្មតិចមកដោយសារបងប្អូន app រលុយយើងដឹងហើយគឺភាគច្រើនគឺមានពាណិជ្ជកម្មតែពាណិជ្ជកម្មនៅលើ app នេះគឺអត់វែងទេបងប្អូនគាត់ចុចខ្វែងមកគឺវានាំយើងចូលក្នុងទម្រង់ app នេះតែម្ដងបាទអញ្ចឹងខាងលើហ្នឹងសុទ្ធសឹងតែជាទម្រង់នៃការរកលុយបន្ថែមជាមួយនឹង app មួយនេះហើយបងប្អូនអាចធ្វើការស្វែងយល់បន្ថែមមកអត់សិនបងប្អូនអ្នកគ្នាអត់យល់ត្រង់ចំណុចណាបងប្អូនអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូរបស់ខ្ញុំបានផងដែរបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំមិនវាច្រើនទេហើយក៏សូមបញ្ចប់វាតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងឬក៏ចង់ស្វែងយល់បន្ថែមជាមួយ app នេះបងប្អូនអាចឆាតខ្ញុំផ្ទាល់ក៏បានដែរហើយក៏អរគុណបងប្អូនទាំងគ្នាបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់ហើយចុងក្រោយសូមបងប្អូនតាមចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា